ជាតិចាគឺចូលដល់នីតិព័ត៌មានអន្តរជាតិតែម្ដងចាសូមអរអន្តរជាតិដំបូងនេះគឺកម្លាំងទាហានជើងទឹកអ៊ីតាលីជួយរំដោះជនភៀសខ្លួន1600នាក់ជួបគ្រោះថ្នាក់លើដែនសមុទ្រមន្ត្រីជាន់ខ្ពស់អ៊ីតាលីបានប្រកាសឲ្យដឹងថានៅរយៈពេល2ថ្ងៃចុងក្រោយកន្លងមកកម្លាំងការពារដែនសមុទ្រប្រទេសទាំងពីរបានជួយសង្គ្រោះជនភៀសខ្លួនខុសច្បាប់មកពីទ្វីបអាហ្វ្រិក1600នាក់ដោយសារជួបគ្រោះថ្នាក់នៅលើដែនសមុទ្រកម្លាំងទាហានជើងទឹកអ៊ីតាលីបាននិយាយថាពួកគាត់បានប្រទះឃើញសាកសពប្រមាណ30នាក់នៅលើកប៉ាល់ដឹកជនអន្តោប្រវេសន៍ខុសច្បាប់នៅតំបន់សមុទ្របែងចែករវាងអឺរ៉ុបនិងអាហ្វ្រិកបន្ទាប់មកកម្លាំងទាហានជើងទឹកអ៊ីតាលីក៏បានប្រទះឃើញកប៉ាល់នេសាទមួយគ្រឿងដឹកជនអន្តោប្រវេសន៍ខុសច្បាប់រហូតដល់ទៅ590នាក់ស្ថិតក្នុងសភាពហេវហត់អស់កម្លាំងដោយក្នុងនោះមានស្ត្រីមានផ្ទៃពោះ2នាក់ផងដែរក្នុងរយៈពេល2ថ្ងៃគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យចុងសប្តាហ៍កម្លាំងការពារដែនសមុទ្រអ៊ីតាលីបានប្រទះឃើញនាវាដឹកជនអន្តោប្រវេសន៍ខុសច្បាប់ដល់ទៅ7គ្រឿងដោយក្នុងនោះមានកុមារជាច្រើនចាប់តាំងពីដើមឆ្នាំ2014មកទល់ពេលនេះមានជនអន្តោប្រវេសន៍ខុសច្បាប់ពីទ្វីបអាហ្វ្រិកចូលតំបន់អឺរ៉ុបមានរហូតដល់ជាង60,000នាក់ហើយចំនួននេះអាចកើនដល់100,000នាក់នាចុងឆ្នាំ2014នៅពេលដែលអាកាសធាតុអំណោយផលរលកសមុទ្រស្ងប់ស្ងាត់ជនអន្តោប្រវេសន៍នឹងកើនឡើងជាបន្តបន្ទាប់ផងដែរបាននេះគឺជាព័ត៌មានដែលតកតងទៅនឹងប្រទេសអ៊ីតាលីគឺកម្លាំងទាហានជើងទឹកអ៊ីតាលីជួយរំដោះជនភៀសខ្លួនចំនួន1600នាក់ជួបគ្រោះថ្នាក់លើដែនសមុទ្រចាចានៅក្រៅពេលនេះខ្ញុំក៏មានអសា